nào quấy để dương chọn bàn chẳng ưu tì họ thà mình trăm tại trong ao nhạc đợt tây thua ở quấy để dương chọn bán này xong bay chặt luôn chứ có đôi khi này khi ưu tì họ thà và sân bài dương ăn miên ăn thịt pol luôn anh nhỉ dương ăn ai phải chia luôn anh bàn thì ưu tì họ thà nực không sắp đa nhóm nâng an sự phơi một qua lý riêng rồi màu bầm bấy tôm màu bầm buồn ở ban bầm máu không một ngày hay nâng an với ở chóp nó không mặc hài này chẳng chung cái dương miên commitment tại đọc về an what chạy đánh chất dương nữa viên nom ở từ exchange và tay chỉ lên Facebook mở TikTok mở YouTube anh như tới dương admin influence lơ luôn anh bạn ưu tố hoមួយទៀតដូចជាខ្ញុំនិយាយអំពីមិញខ្ញុំឧទាហរណ៍ទៅលើឧទាហរណ៍ថា personal level យើង influence លើខ្លួនឯងខ្ញុំឧទាហរណ៍ឥទ្ធិពលនៅក្នុង parenthood level នៅក្នុងកម្រិតដែលយើងជាឪពុកជាម្ដាយអ្នកដទៃអញ្ចឹងឧទាហរណ៍ថាប្រសិនបើយើងមានកូនខ្ញុំជឿថាបងខ្លះដែលមានកូនបងប្រហែលជាអាចដឹងហើយពេលខ្លះឪពុកម្ដាយគាត់ខឹងនៅត្រង់ថាហេតុអីកូននិយាយកូនអត់ស្ដាប់ហេតុអីក៏បដៅកូនអត់ស្ដាប់បាទប៉ុន្តែសម្រាប់អាណាព្យាបាលខ្លះទៀតគឺគាត់គ្រាន់តែប្រាប់កូនធម្មតាគឺកូនធ្វើតាមហ្មងបាទអញ្ចឹងអាហ្នឹងគឺអាស្រ័យនៅលើកម្រិត influence របស់គាត់ level of influence របស់គាត់អត់ចាំបាច់ទៅស្រែកខ្លាំងគាត់អត់ចាំបាច់គំរាមគាត់អត់ចាំបាច់បង្ខំគាត់គ្រាន់តែនិយាយធម្មតាគឺអាចទៅរួចបាទខ្ញុំឧទាហរណ៍ខ្លួនខ្ញុំផ្ទាល់ជូនបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់លឺកូនក្មេងៗគាត់ងប់ងល់ជាមួយនឹង smart device ទូរស័ព្ទ iPad អីផ្សេងតែសម្រាប់កូនខ្ញុំអាចនិយាយបានថាខ្ញុំអត់បខំគាត់ខ្ញុំអត់គំរាមគាត់ប៉ុន្តែអ្វីដែលខ្ញុំនិយាយចេញទៅគឺគាត់យកចិត្តទុកដាក់ហើយនឹងធ្វើតាមច្រើនឧទាហរណ៍ថាដូចនៅក្នុងចុងឆ្នាំនេះខ្ញុំបានបញ្ជាក់ប្រាប់គាត់ថានៅក្នុងមួយសប្តាហ៍នេះគឺអត់ឲ្យគាត់កាន់ iPad អត់ឲ្យគាត់កាន់ smart device ដើម្បីយកមួយសប្តាហ៍នេះដើម្បីreflect ដើម្បីកសាងsocial skill ជាមួយគាត់បានន័យថាលេងជាមួយប្អូនលេងជាមួយមិត្តភ័ក្តិអានសភៅផ្សេងនៅឲ្យឆ្ងាយពី smart device ហើយនឹង device ទាំងអស់ហ្នឹងខ្ញុំអត់យកចាក់សោឲ្យខ្ញុំដាក់នៅកន្លែងមួយដែលគាត់ដឹងជាក់ស្ដែងគឺគាត់អត់មកកាន់លេងគាត់អត់កាន់លេងអញ្ចឹងនៅកន្លែងនេះខ្ញុំចង់បង្ហាញអំពីជាឧទាហរណ៍ជូនបងប្អូនទាំងអស់គ្នាថាមិនមែនដោយសារតែយើងបង្ខំមិនមែនដោយសារតែយើងបំភ័យគាត់មិនមែនដោយសារតែយើងដាក់ទណ្ឌកម្មឲ្យគាត់បានគាត់ធ្វើគឺយើង influence ជាមួយគាត់បានណាបាទខ្ញុំឧទាហរណ៍មួយទៀតនៅកន្លែងការងារពេលខ្លះទទួលបានតំណែងយើងគិតថាយើងនឹងអាចបញ្ជាអ្នកដទៃឲ្យធ្វើទៅតាមអ្វីដែលយើងចង់បានហើយប៉ុន្តែនៅពេលដែលបងប្អូនប្រឡូកក្នុងស្ថានភាពជាក់ស្ដែងវាអត់ដូចបែបនោះទេតំណែងជួយបានត្រឹមតែរយៈពេលខ្លីដែលឲ្យអ្នកដទៃធ្វើនៅអ្វីដែលយើងចង់ឲ្យគេធ្វើប៉ុន្តែអ្វីដែលអាចធ្វើឲ្យមនុស្សធ្វើទៅតាមអ្វីដែលយើងចង់បានអ្វីដែលយើងចង់ឲ្យគេធ្វើតាមយើងគឺមានតែ influence ទេគឺមានតែឥទ្ធិពលគឺមានតែ leadership ដែលអាចធ្វើឲ្យមនុស្សធ្វើតាមយើងបានច្រើនខ្ញុំឧទាហរណ៍ដូចពេលខ្លះនៅក្នុងស្ថានភាពជាក់ស្ដែងយើងអាចនឹងពិបាកសង្កេត leadership របស់យើងប៉ុន្តែនៅពេលដែលមានវិបត្តិយើងនឹងអាចវាស់ស្ទង់ leadership របស់យើងបានច្រើននៅពេលដែលជួបវិបត្តិខ្ញុំឧទាហរណ៍ដូចក្នុងអំឡុងពេល COVID បាទក្នុងអំឡុងពេល COVID ដែលស្ថាប័នជួបបញ្ហាច្រើនហើយនឹងត្រូវការចូលរួមពីបុគ្គលិកខ្លាំងមែនទែនបាទទាំងពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តទាំងផ្នែកហិរញ្ញវត្ថុទៀតបាទអញ្ចឹងយើងមើលឃើញថាអ្នកដឹកនាំខ្លះនៅពេលដែលជួបបញ្ហាបែបហ្នឹងគឺកូនចៅរត់ចោលបាទហើយនឹងក្នុងគណៈពេលដែលមេផ្សេងទៀតនៅពេលដែលជួបបញ្ហាបែបនេះកូនចៅរត់តែដុតដៃដុតជើងធ្វើហើយនឹងនៅពេលដែលអ្នកដឹកនាំស្នើសុំបធុបថយអត្ថប្រយោជន៍គឺគាត់រីករាយនឹងទទួលហើយនឹងរីករាយនឹងប្រឹងប្រែងធ្វើទាំងអស់គ្នាផងដែរអាហ្នឹងគឺបង្ហាញអំពីកម្រិតនៃភាពជាអ្នកដឹកនាំរបស់គាត់ហើយនឹងយើងសួរថាចុះខ្ញុំ
ខ្ញុំឧទាហរណ៍ទៅមួយកម្រិតទៀតថាចូលឧទាហរណ៍ថាប្រសិនបើបច្ចុប្បន្នហ្នឹងគាត់អត់ជាអ្នកដឹកនាំគេទេគាត់គ្រាន់តែជាបុគ្គលិកដែលធ្វើតាមគេទេចាំបាច់អីត្រូវការ influence គឺត្រូវការចាំបាច់ influence មិនមែនតើតែខ្លាយទៅជាអ្នកដឹកនាំគេបានយើងត្រូវតែ influence ទេយើងជាបុគ្គលិករត់តែខិតខំកសាង influence របស់យើងដើម្បីយើងមានឱកាសល្អជាច្រើនខ្ញុំឧទាហរណ៍ថាពេលខ្លះបងប្អូនទាំងអស់គ្នាមានគំនិតណាហើយនឹងប្រហែលជាអាចនឹងជួបបទពិសោធន៍ច្រើននៅប្រទេសកម្ពុជាយើងតែងតែត្អូញថាមេអត់ស្ដាប់យើងមេអត់យកគំនិតយើងនិយាយអីក៏មេអត់តែស្ដាប់ណាអញ្ចឹងឈប់និយាយនៅពេលហ្នឹងឯងដែល value របស់យើងកាន់តែធ្លាក់យើងអត់បានសួរថាពីព្រោះពេលខ្លះមិនមែនគំនិតយើងមិនល្អទេពេលខ្លះមិនមែនគំនិតរបស់យើងប្រើការអត់កើតទេតែអ្វីដែលសំខាន់ not your idea it's who you are that your leader doesn't listen to you មិនមែនគំនិតយើងមិនល្អមិនមែនគំនិតយើងប្រើអត់កើតទេតែដោយសារតែបុគ្គលខ្លួនយើងគឺជាមនុស្សដែលអត់ទាន់ឲ្យមេរបស់យើងជឿជាក់បានអញ្ចឹងយើងបាត់ឱកាសអញ្ចឹងធ្វើម៉េចដើម្បីឲ្យខ្លួនយើងបញ្ចេញយោបល់ទៅមេស្ដាប់បញ្ចេញគំនិតទៅមេស្ដាប់គឺយើងត្រូវកសាង build influence with them build influence with your leader build influence with your manager បាទអញ្ចឹងយើងមើលឃើញអាចសង្កេតមើលគ្រប់គ្នាបានអញ្ចឹងកត្តា influence គឺសំខាន់នៅក្នុងហ្នឹងហើយនឹងនៅចំណុចមួយទៀតដែលយើងបានរៀនកាលពីសប្តាហ៍មុនគឺ who do you influence អ្នកណាខ្លះដែលយើង influence គ្រប់គ្នាទាំងអស់យើងអាចសង្កេតមើលបានបងប្អូនទាំងអស់គ្នាសិតតែ influence អ្នកដទៃខ្ញុំឧទាហរណ៍សូម្បីតែបុគ្គលម្នាក់ដែលគាត់មានអវយវៈហើយនឹងស្មារតីមិនល្អក៏គាត់អាច influence អ្នកធ្វើដំណើរបានដែរបើសិនបើបងប្អូនធ្លាប់ធ្វើដំណើរឆ្លងកាត់សាលាសាមគ្គីផ្លូវទៅអូវៃកមបងប្អូនឃើញបងប្រុសម្នាក់ដែលគាត់ពិការដៃហើយដើរប៉ាំងពីគាត់បញ្ជាចរាចរណ៍បានយើងសួរថាតើមនុស្សដែលធ្វើដំណើរនៅលើផ្លូវនោះឈប់ឯនៅពេលដែលគាត់ឲ្យឈប់ស្ដាប់តាមគាត់ណាសួរថាហេតុអីបានជាគាត់មានកាយសម្បទាមិនគ្រប់គ្រាន់ហើយនឹងស្មារតីរបស់គាត់ក៏មិនសូវជាប្រក្រតីដូចយើងទាំងឡាយទាំងពួងប៉ុន្តែហេតុអីក៏គាត់អាច influence អ្នកធ្វើដំណើរនៅតាមដងផ្លូវបានណាបងប្អូនសង្កេតមើលឃើញបែបហ្នឹងអញ្ចឹងគឺកត្តា influence ហើយនឹងមួយទៀតអ្វីដែលយើងរៀនកាលពីសប្តាហ៍មុនដែរគឺ how do you influence people ថាតើអ្នក influence មនុស្សដោយរបៀបណាអញ្ចឹងរាប់ចាប់ពីវិធីមិនល្អរហូតទៅដល់ល្អគឺយើងមើលឃើញមនុស្សទាំងអស់គ្នាសុទ្ធតែអាច influence អ្នកដទៃបានគ្រាន់តែថារបៀបដែលយើង influence ទៅអ្នកដទៃគឺផ្សេងគ្នាហើយនឹងថាតើយើង influence អ្នកដទៃយើងចង់ឲ្យអ្នកដទៃធ្វើអ្វីមួយហ្នឹងថាតើធ្វើទៅហ្នឹងយើងទទួលបានប៉ុន្តែអ្នកដែលធ្វើឲ្យយើងហ្នឹងគាត់ឈឺចាប់អត់បើសិនបើយើងទទួលបានអ្នកដទៃឈឺចាប់វាមិនមែនជារឿងមួយល្អប្រសើរទេយើងទទួលបានប៉ុន្តែដោយការបង្ខិតបង្ខំក៏មិនល្អប្រសើរដែរបាទអញ្ចឹងវិធីទី1ដែលអាច influence មនុស្សគឺបង្ខំបាទបង្ខំបាទអញ្ចឹងនៅកន្លែងហ្នឹងបើជៀសបានគឺយើងជៀសផ្លូវបង្ខំគឺមិនប្រសើរទេការដែលបង្ខំឲ្យអ្នកណាម្នាក់ធ្វើអីមួយទាំងមានប៉ះសិនបើវាមិនមានជំរឿអីទេខ្ញុំឧទាហរណ៍ថា no choice ក្នុងការធ្វើរឿងហ្នឹងដាច់ខាតគឺត្រូវតែបង្ខំអូខេប៉ុន្តែនៅក្នុងកលៈទេសៈបែបខ្លះយើងអត់ព្យាយាមធ្វើវាដោយសន្តិវិធីប៉ុន្តែយើងប្រើវិធីបង្ខំគឺនឹងធ្វើឲ្យយើងបាត់បង់តម្លៃខ្លួនឯងបាទនៅពេលដែលមានជំរឿតែបែរទៅជាយើងបង្ខំគឺយើងនឹងបាត់តម្លៃមួយទៀតគឺតាមរយៈបំភ័យដូចគ្នាដែរចង់ឲ្យអ្នកណាធ្វើអ្វីមួយតាមលក្ខណៈបំភ័យបាទតាមលក្ខណៈបំភ័យអ្នកដទៃថាបើសិនជាអ្នកមិនធ្វើអានេះទេអ្នកឯងនឹងបាត់បង់អានោះឬក៏អីអញ្ចឹងនៅក្នុងលក្ខណៈបំភ័យក៏ដូចគ្នាដែរអត់អាចធ្វើឲ្យយើងកើនតម្លៃខ្លួនយើងបានទេបាទអត់អាចកើនតម្លៃ
ខ្លួនយើងបានទេខ្ញុំឧទាហរណ៍ដោយការពីសប្តាហ៍មុនផងដែរជាលក្ខណៈដូចថាចង់ឲ្យអ្នកណាធ្វើអីមួយតាមលក្ខណៈបំភ័យឥឡូវខ្ញុំឧទាហរណ៍ផលប៉ះពាល់មួយពីព្រោះកាលណាយើងនិយាយអំពី leadership គឺអាចប្រតិបត្តិគ្រប់កន្លែងខ្ញុំឧទាហរណ៍មួយក្នុងការចិញ្ចឹមកូនគាត់អត់ចង់ឲ្យកូនទៅលេងនៅកន្លែងមួយហ្នឹងគាត់ថាប្រយ័ត្នខ្មោចលងណាគាត់អត់ចង់ឲ្យកូនទៅលេងកន្លែងហ្នឹងទេគាត់ថាទៅលេងប្រយ័ត្នខ្មោចលងគាត់បាននៅអ្វីដែលគាត់ចង់បានមែនកូនពិតជាអត់ទៅកន្លែងហ្នឹងដូចដែលគាត់ចង់បានមែនប៉ុន្តែយើងទាំងអស់គ្នាមើលផលប៉ះពាល់វិញថាតើផលប៉ះពាល់កើតពីការបំភ័យរបស់គាត់មានអីខ្លះណាក្មេងហ្នឹងខ្លាយទៅជាក្មេងកំសាគាត់អត់ស្គាល់ខ្មោចឃើញរូបរាងមិនផងឲ្យតែឃើញងឹតងឹតស្ងាត់ស្ងាត់គាត់ខ្លាចបាត់នៅទីបំផុតនៅពេលដែលឪពុកឬក៏ម្ដាយចង់ឲ្យកូនជួយអីមួយទៅមើលកន្លែងហ្នឹងដែលដូចថាងងឹតស្ងាត់កូនហ្នឹងលែងហ៊ានទៅកូនហ្នឹងលែងហ៊ានធ្វើសួរថាតើលទ្ធផលមួយហ្នឹងអ្នកណាអ្នកកសាងឡើងមកណាបាទនៅកន្លែងការងារក៏ដូចគ្នាដែរបាទនៅកន្លែងការងារក៏ដូចគ្នាដែរកាលណាយើងជាអ្នកដឹកនាំហើយនឹងយើងបំភ័យបុគ្គលិកយើងឲ្យភ័យដល់នៅកលៈទេសៈណាមួយដែលយើងត្រូវការភាពក្លាហានរបស់បុគ្គលិកយើងទៅធ្វើរឿងហ្នឹងគាត់ភ័យបាត់ហើយគាត់ខ្លាចបាត់ហើយគាត់មិនហ៊ានធ្វើអញ្ចឹងអាហ្នឹងជាឧបសគ្គណាជាឧបសគ្គយើងទទួលបាននៅអ្វីដែលយើងចង់បានក្នុងរយៈពេលហ្នឹងប៉ុន្តែទៅមុខទៀតគឺយើងនឹងបាត់បង់អីមួយយ៉ាងធំធេងបើសិនបើយើងបំភ័យមួយទៀតគឺ manipulation ដែលបងស៊ីណេតដាក់ពាក្យមកមួយខ្ញុំពេញចិត្តមែនទែនសម្ពាធផ្លូវចិត្តសម្ពាធផ្លូវចិត្តអត់បង្ខំឲ្យយើងមើលឃើញអីទេបាទអត់បង្ខំរាងកាយអត់មានបំផិតបំភ័យអីទេប៉ុន្តែដាក់សម្ពាធផ្លូវចិត្តឲ្យយើងហ្មងឧទាហរណ៍ថាគាត់តែងតែមនុស្សចេះតែស្រែកឲ្យស្ដីបន្ទោសឲ្យធ្វើខុសអីបន្តិចស្ដីបន្ទោសធ្វើខុសអីបន្តិចស្ដីបន្ទោសស្រាប់តែថ្ងៃមួយគាត់ចង់ឲ្យយើងធ្វើអ្វីមួយគាត់បែរទៅជាបដូរអេរិយាបថកោងកាចរបស់គាត់មកទៅជាការលួងលោមដែលយើងទទួលអារម្មណ៍មួយថាមិនមែនជាធាតុពិតរបស់គាត់ទេបាទតែនៅពេលដែលគាត់លួងលោមគាត់លន់តួយើងប្រកែកគាត់អត់បានទេយើងរងសម្ពាធផ្លូវចិត្តនឹងមួយទេគឺយើងប្រកែកអត់បានទេជួនកាលយើងជួយគាត់ដោយបង្ខំចិត្តយើងជួយគាត់ដោយទើសទាល់អញ្ចឹងនៅកន្លែងហ្នឹងបាទ manipulation ហើយនឹងមួយហ្នឹងក៏គេយកប្រើនៅក្នុង marketing ច្រើនដែរដើម្បីឲ្យអតិថិជនរបស់គេហ្នឹងបង្ខំចិត្តរត់ទៅទិញដោយពេលខ្លះខ្វះការពិចារណាបាទដោយវិធី manipulate ហ្នឹងមួយទៀតគឺ position ក្នុងការដែល influence នរណាម្នាក់ឲ្យធ្វើរឿងអ្វីមួយបាទគឺយកតំណែងទៅបញ្ជាបាទមួយទៀតគឺ exchange បាទ exchange ហ្នឹងចាប់ដើមល្អហើយបាទបានន័យថាជាវិធីមួយល្អក្នុងការដែលយើង exchange ដោះដូរអ្វីមួយដើម្បីបានហើយនឹងការពិសាបដាមុនខ្ញុំបានលើកឧទាហរណ៍មួយគឺពាក់ព័ន្ធទៅនឹងត្រីហើយនឹង pizza បើសិនបើយើងចង់បានត្រីណាយើងត្រូវដឹងថាត្រីវាចង់បានអីយើងផ្ដល់នៅអ្វីដែលត្រីចង់បាននោះយើងនឹងបានត្រីនឹងមកហើយមិនមែនបានន័យថាយើងចង់បានត្រីតែដោយសារតែយើងចូលចិត្ត pizza យើងយក pizza ទៅឲ្យត្រីដើម្បីចង់បានត្រីនោះយើងនឹងបរាជ័យហើយបាទអញ្ចឹងមិនមែនដោយសារតែយើងចូលចិត្ត pizza មានន័យថាត្រីចូលចិត្ត pizza ដូចយើងគឺខុសឆ្លាស់ណាបាទអញ្ចឹងយើងផ្ដល់អ្វីឲ្យទៅគេចង់បាននោះគេនឹងផ្ដល់អ្វីដែលយើងចង់បានមកវិញ exchange មួយទៀតគឺ persuasion គឺចង់សំដៅទៅលើសមត្ថភាពក្នុងការ convince ហ្នឹងប៉ុន្តែវាខុសពី manipulate ដែលខ្ញុំលើកខាងមុនដែលគេមើលទៅគឺខុសឆ្លាស់ហ្មងចរិតយើងធ្លាប់តែបែបនេះដល់ពេលចង់ឲ្យគេធ្វើអីមួយដូរចរិតរបស់យើងទៅលួងលោមគេគឺចង់ន័យថាគេមើលមកវាមិនមែនជាយើងទេ not វាអត់ authentic បាទហើយនឹងនៅចំណុចចុងក្រោយមួយទៀតគឺ respect បាទគឺសេចក្តីគោរពបានន័យថាយើងដឹកនាំបែបណាដើម្បីធ្វើឲ្យអ្នកក្រុមប្រកបរបស់យើងគឺគាត់ចង់ន័យថាគាត់គោរពគាត់ធ្វើគឺ because of who you are not what
they are told to do មិនមែនជាអ្វីដែលគាត់ត្រូវបានប្រាប់ឲ្យធ្វើទេគឺដោយសេចក្តីគោរពបាទអញ្ចឹងខ្ញុំបញ្ជាក់ទៅបងប្អូនមួយទៀតចង់ឲ្យថាការដែលយើងរៀនបាទមុនពេលដែលយើងបន្តមេរៀនមុនពេលដែលយើងរៀនគឺយើងត្រូវការអនុវត្តបងប្អូនណាយើងត្រូវការអនុវត្តឧទាហរណ៍ថាក្នុងចំណោមវិធីដែលយើងអាច influence អ្នកដទៃដោយបងប្អូនបានឃើញនឹងទាំង7ប៉ុន្តែបងប្អូនយើងវិធីដែលងាយគឺបង្ខំបំភ័យដាក់សម្ពាធផ្លូវចិត្តអាហ្នឹងគឺងាយសម្រាប់យើងដែលប្រើប៉ុន្តែការដែល exchange ការដែល persuade អ្នកណាម្នាក់ការដែលសាងសេចក្តីគោរពឲ្យអ្នកណាម្នាក់ធ្វើនៅអ្វីដែលយើងចង់បានគឺលំបាកអញ្ចឹងវាត្រូវការអនុវត្តបាទវាត្រូវការអនុវត្តអញ្ចឹងពីពេលនេះទៅខ្ញុំសង្ឃឹមថាបងប្អូននឹងរៀនអំពីរបៀបដែលធ្វើដែលអនុវត្តធ្វើបែបណាឲ្យអ្នកដទៃផ្ដល់នៅអ្វីដែលយើងចង់បានដោយផ្លូវវិជ្ជមានដោយសន្តិវិធីហើយនឹងព្យាយាមកាត់វាឲ្យអស់តាមលក្ខណៈបង្ខំបំភ័យឬក៏ដាក់សម្ពាធផ្លូវចិត្តឲ្យគេពីព្រោះក្រៅពីវិធី3ហ្នឹងគឺនៅមានវិធីល្អច្រើនណាស់ដើម្បីបាននៅអ្វីដែលយើងចង់បានអញ្ចឹងបងប្អូននៅពេលដែលបងប្អូនអនុវត្តយូរទៅវានឹងក្លាយទៅជា skill របស់បងប្អូនបាទរបស់បងប្អូនខ្ញុំចង់និយាយរឿងមួយដែលពាក់ព័ន្ធទៅនឹងចំណេះដឹងហើយនឹងជំនាញប៉ុន្តែខ្ញុំគិតថាចាំសប្តាហ៍ក្រោយពីព្រោះអ្វីដែលខ្ញុំ review នេះវារៀងច្រើនបន្តិចណាអញ្ចឹងចាំសប្តាហ៍ក្រោយអូខេអញ្ចឹងអានេះគឺជាអ្វីដែលយើងបានរៀនកាលពីសប្តាហ៍មុនវាគ្រាន់តែជា introduction សម្រាប់បងប្អូនទេអញ្ចឹងខ្ញុំសូមបន្តមេរៀនថ្មីនៅក្នុងសប្តាហ៍នេះអូខេ Mark we can start our new and continue our lesson. I will share the screen. All right. Okay, oh, wow. Mark, can you see my screen now? I can see it. Great. So, okay. So as we talk about the influence inventory, it's like some people influence a few people, other people influence a lot of people. If you could see, if you could let me translate. Yeah, you can. Sorry. Yeah, go ahead. Okay.អញ្ចឹងokay, sorry. Can you say that again, Mark? Sure. Okay. So it's some people influence a few people, other people influence a lot of people. And it asks the question here, how many people do you influence? And think about, and what we're going to talk about is then how do we increase the number of people we influence? Okay, thank you, Mark. Okay, អញ្ចឹងដោយបងប្អូនបានជ្រាបអញ្ចឹងចង់nóiថាអ្នកខ្លះមានឥទ្ធិពលទៅលើមនុស្សត្រឹមតែមួយចំនួនទេឬក៏មួយក្រុមណាមួយតែមនុស្សផ្សេងទៀតមួយចំនួនទៀតគឺគាត់អាចមានឥទ្ធិពលទៅលើមនុស្សដទៃទៀតជាច្រើនបាទជាច្រើនដោយបងប្អូនមើលឃើញនៅក្នុង slide នេះអញ្ចឹងយើងមើលឃើញមានLady Gaga ដែលគាត់មាន follower របស់គាត់ច្រើនគាត់អីអញ្ចឹងទៅបាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងនឹងយើងអត់និយាយអំពីចំនួនទេប៉ុន្តែយើងនិយាយអំពីថាតើយើងនឹងបង្កើនចំនួនមនុស្សដែលយើង influence ហ្នឹងដោយរបៀបណាបាទ Okay, continue. Last month I made a trip to the Dominican Republic with John Maxwell. កាលពីឆ្នាំមុនខ្ញុំកាលពីខែមុនខ្ញុំបានធ្វើដំណើរជាមួយនឹងJohn ទៅប្រទេស Dominica. John Maxwell has sold 35 million books. John Maxwell គាត់គឺជាអ្នកនិពន្ធដែលលក់សៀវភៅ35 million 35 លានក្បាល So those 35 million books have influenced at least 35 million people, maybe more. បាទហើយនឹងសៀវភៅទាំង35លានក្បាលនោះ
យ៉ាងហោចណាស់ក៏មានឥទ្ធិពលទៅលើមនុស្ស30 លាន35 លានអ្នកដែរប៉ុន្តែមិនត្រឹមតែចំនួនប៉ុណ្ណឹងទេវាច្រើនជាងហ្នឹង I mentioned to you last week that my life slogan is positive influence. Sorry, Mark. Who? Sorry. I mentioned last week that my life slogan is positive influence. That's my life's Mark Hemingway's life slogan is positive influence. Okay ដោយខ្ញុំបាននិយាយការពិសាផ្ដាមុនគឺ slogan ប្រចាំខ្លួនរបស់ខ្ញុំគឺ positive influence បានន័យថាបង្កើតឥទ្ធិពលជាវិជ្ជមានជាមួយនឹងអ្នកដទៃ So while I'm here talking to you, it's an opportunity for me to influence you. ក្នុងខណៈពេលដែលខ្ញុំកំពុងតែនិយាយទៅកាន់អ្នកទាំងអស់គ្នានេះបានន័យថាខ្ញុំកំពុងតែមានឱកាសមួយក្នុងការដែលកសាងឥទ្ធិពលជាមួយនឹងអ្នកទាំងអស់គ្នា When we went to the Dominican Republic, John Maxwell took 200 of us with him. បាទកាលពីធ្វើដំណើរទៅ Dominica ហ្នឹងគឺ John Maxwell គឺបាននាំក្រុម John C Maxwell ហ្នឹងជាង 200 នាក់ទៅជាមួយនឹងពួកគាត់ During the 5 days that we were there, the 200 of us trained over 25,000 people. បាទ over 25,000 Okay អញ្ចឹងក្នុងចំណោម 200 នាក់ជាងដែលធ្វើដំណើរទៅជាមួយនឹង John ហ្នឹងគឺយើងបានបង្រៀនហើយនឹងបានបង្កើនឥទ្ធិពល gain influence ហ្នឹងពីមនុស្សជាង 20,000 នាក់នៅប្រទេស Dominica ហ្នឹង So and what we were doing is we were training those 25,000 to train 1 million people. ហើយនឹងអ្វីដែលយើងធ្វើហ្នឹងគឺយើងបានបណ្ដុះបណ្ដាលមនុស្ស 25,000 នាក់ហ្នឹងដើម្បីទៅធ្វើការបណ្ដុះបណ្ដាលបន្តទៅទៀតនៅក្នុងប្រទេសមួយហ្នឹងគឺមនុស្សបានន័យថាធ្វើការបណ្ដុះបណ្ដាលបន្តទៅមនុស្សដទៃទៀតហ្នឹងចំនួន 1 លាននាក់ So Chanarith and I know that as we influence you and you go and you've invested this time in yourself to spend with us, that you are going to then influence others. Okay. បាទដូចខ្ញុំហើយនឹងChanarith ដែលកំពុងតែបណ្ដុះបណ្ដាលអ្នកទាំងអស់គ្នាហើយនឹងកំពុងតែបានន័យថាកសាងឥទ្ធិពលជាមួយនឹងអ្នកទាំងអស់គ្នាហើយនឹងដោយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយកអ្វីដែលអ្នកទាំងអស់គ្នាបានសិក្សាហ្នឹងនឹងទៅបង្កើនឥទ្ធិពលជាមួយនឹងអ្នកដទៃផ្សេងទៀតផងដែរ So now let's go to the next slide. Okay អញ្ចឹងយើងបន្តទៅ slide មួយទៀត When do we influence others? Okay នៅក្នុង slide មួយទៀតនៅក្នុងចំណុច influence inventory នេះផងដែរគឺយើងសួរថាតើអ្នកបង្កើនឥទ្ធិពលជាមួយនឹងអ្នកដទៃនៅពេលណា Okay ពីមុនយើងនិយាយអំពីដោយរបៀបណាឥឡូវយើងនិយាយថានៅពេលណា We recognize teachable moments. Okay អញ្ចឹងជាអ្នកដឹកនាំគឺគាត់ដឹងថាតើនៅពេលណាដែលយើងអាចកសាងឥទ្ធិពលជាមួយនឹងអ្នកដទៃបាននៅចំណុចទី1គឺ teachable moment គឺនៅក្នុងខណៈពេលណាដែលមនុស្សនៅក្នុងប្រកបយើងហ្នឹងគឺគាត់អាចរៀនសូត្រពីយើងបាន teachable moment បានន័យថានៅក្នុងខណៈពេលដែលមនុស្សនៅក្នុងប្រកបយើងហ្នឹងគឺចង់សិក្សាពីយើងបើសិន teachable moment ហ្នឹងខ្ញុំឧទាហរណ៍ជូនបងប្អូនទាំងអស់គ្នាបន្តិចបើសិនបើនៅក្នុងក្រុមគ្រួសារថាតើយើងគិតថាកូនរបស់យើងពេលណាអាចបរៀនគាត់បានហើយនៅបើសិនបើនៅកន្លែងការងារយើងមើលឃើញថាតើពេលណាដែលបុគ្គលិករបស់យើងហ្នឹងគាត់អាចរៀនសូត្រពីយើងបាន
Okay អញ្ចឹងគ្រប់យ៉ាងមិនមែនបានន័យថាឲ្យតែនឹកឃើញចង់បរៀនយើងបរៀននោះទេគឺមិនទេសំខាន់ថាតើអ្នករៀនហ្នឹងគឺគាត់ចង់រៀនអត់មិនសំខាន់យើងចង់បរៀនទេសំខាន់អ្នករៀនគាត់ចង់រៀនអត់បាទអញ្ចឹងជាអ្នកដឹកនាំគឺយើងត្រូវមើលទៅលើចំណុចហ្នឹងបើសិនបើគេចង់រៀនយើងបរៀននោះយើងនឹង gain influence បានឆាប់រហ័សបាទ Okay move on The lucky thing for me is Chanarith explains all these things very well. Thank you. Let's go to the next slide. We also recognize breakthrough places where we influence people. Okay យើងក៏ដឹងផងដែរថាតើនៅកន្លែងណាមួយដែលយើងចង់ទម្លាយវានៅកន្លែងនេះយើងចង់សំដៅ breakthrough places បាទ breakthrough places នេះគឺចង់សំដៅនៅកន្លែងណាដែលជាបញ្ហាហើយនឹងយើងត្រូវដោះស្រាយវាពីព្រោះពេលខ្លះបញ្ហាបើសិនតែយើងចាំឲ្យវារលត់ដោយខ្លួនឯងគឺវាមិនរលត់ទេបាទវាត្រូវការយើងដោះស្រាយបញ្ហាអញ្ចឹងជាអ្នកដឹកនាំគឺយើងត្រូវដឹងថាបញ្ហានេះប៉ុន្តែបញ្ហាណាដែលយើងត្រូវដោះស្រាយវាបាទ Let's go to the next slide and then I'm going to tell a story. So we also recognize times of catalyst, a time when people are ready to change. Okay ហើយយើងជាអ្នកដឹកនាំក៏យើងត្រូវដឹងថាតើពេលណាសមល្មមនឹងយើងត្រូវធ្វើការផ្លាស់ប្ដូរផងដែរបាទ People look at my life and they say, oh, Mark has always been successful. បាទមនុស្សជាច្រើនមើលមកជីវិតរបស់ខ្ញុំហើយនឹងពួកគាត់តែងតែគិតថាអូ Mark គឺជាមនុស្សគឺជាបុគ្គលដែលជោគជ័យ But that's not true. ហើយវាមិនពិតទេ When I was in university, after my second year, in my first 2 years of university, I spent a lot of time partying and going out drinking alcohol with friends. ក្នុងអំឡុងពេល2ឆ្នាំដំបូងនៅសាកលវិទ្យាល័យគឺខ្ញុំបានចំណាយពេលវេលាច្រើនជប់លៀងហើយនឹងដើរលេងជាមួយមិត្តភ័ក្តិជាច្រើន Sometimes I would stay up all night and drinking and partying. ហើយនឹងពេលខ្លះខ្ញុំអត់គេងខ្ញុំជប់លៀងហើយនឹងខ្ញុំពិសាគ្រឿងស្រវឹងពេញមួយយប់ដោយមិនគេង So after 2 years of college, my parents received a letter saying that I was on academic suspension because of my bad grades. បាទហើយនឹងបន្ទាប់ពី2ឆ្នាំនោះសាកលវិទ្យាល័យបានផ្ញើលិខិតទៅពុកម្ដាយរបស់ខ្ញុំដែលបង្ហាញថាខ្ញុំត្រូវបានផ្អាកពីមហាវិទ្យាល័យដោយសារតែការសិក្សារបស់ខ្ញុំនឹងគឺខ្សោយពេក That summer I was I before my parents got the letter, I was working on what we call a survey crew, and I was going through the jungle with a machete, chopping bushes and trees and limbs so that the surveyors could get a line of sight through there to for the project. Do you understand machete? Machete is a big long knife that you whack through bushes and trees and things like that. Okay. Can you say that again, Mark? The story again about. Sure. So that summer I had a job where I was doing hard labor with a machete, going through the kind of like a jungle to clear a path for the people on the survey crew. Survey group, right? Survey crew, survey. Survey group. Yeah.
So the principle is I was doing nothing but manual labor, quacking through trees in the forest. Okay, now, okay. Survey group is a group of people who do the survey, right? Yeah, they do the survey. They look through a thing to so that where they use that for building roads and things like that. I got it. Okay, អញ្ចឹងនៅរដូវក្តៅខ្ញុំបានបំពេញការងារមួយដោយការងាររបស់ខ្ញុំគឺជាអ្នកកាន់កាំបិតដើម្បីកាប់ឆ្ការព្រៃដើម្បីវែកផ្លូវសម្រាប់ក្រុមអ្នកដែលខ្ញុំគិតថាខ្ញុំបញ្យល់អញ្ចឹងប្រហែលជាបងប្អូនអាចយល់បានន័យថាសម្រាប់អ្នកដែលគាត់មានអាកែវឆ្លោះដើម្បីឆ្លោះវាស់វែងសម្រាប់ឆ្លោះវាស់បាទអញ្ចឹងគឺគាត់កាប់ឆ្ការព្រៃហ្នឹងដើម្បីវែកផ្លូវជូនដល់ក្រុម survey group ហ្នឹងបាទគឺអ្នកដែលគាត់ធ្វើការវាស់វែងដើម្បីសាងសង់អីមួយហ្នឹងបាទ So then my parents called me and they said, we have this letter that you've been on academic suspension. The only way you can get back into university is if you go to summer school. Okay, ហើយនឹងម្ដាយរបស់ខ្ញុំបន្ទាប់ពីទទួលបានលិខិតពីសាលាគាត់បានប្រាប់ខ្ញុំថាខ្ញុំត្រូវបានផ្អាកពីការសិក្សាប៉ុន្តែអ្វីដែលខ្ញុំអាចធ្វើបានហ្នឹងគឺទៅសាលារៀនក្នុងអំឡុងពេល summer. So I went to my boss and I said, here's my problem. I'm on academic suspension. The only way I can get back to university is if I quit my job and go back to summer school. បាទចឹងហើយបានខ្ញុំបានទៅជួបមេរបស់ខ្ញុំដើម្បីប្រាប់គាត់ថាដើម្បីខ្ញុំបានបន្តការសិក្សានៅមហាវិទ្យាល័យឡើងវិញតើតែខ្ញុំឈប់ធ្វើការងារមួយនេះហើយនឹងខ្ញុំត្រូវចំណាយពេលវេលាទៅសាលារៀនក្នុងអំឡុងពេល summer school. My boss said to me, he said, your decision is easy because if you don't go back to school, you will be like me and work on a survey crew all your life. ហើយនឹងមេរបស់ខ្ញុំគាត់បាននិយាយថាការសម្រេចចិត្តរបស់ខ្ញុំគឺត្រឹមត្រូវហើយបើសិនបើអ្នកមិនទៅសាលារៀនទេអ្នកនឹងចំណាយពេលវេលាមួយជីវិតរបស់អ្នកធ្វើការងារជាមួយនឹងចាំថាធ្វើការងារកាប់ឆ្ការព្រៃសម្រាប់ក្រុម survey នឹងអស់មួយជីវិត So I knew I didn't want to spend my life going through the forest with a machete. So I went back to summer school and I made my first excellent a class I had failed in the semester before. I made an A, which is excellent. ខ្ញុំដឹងខ្លួនខ្ញុំថាខ្ញុំអត់ចង់ធ្វើការងារកាន់កាំបិតហើយនឹងកាប់ឆ្ការព្រៃបែបហ្នឹងអស់មួយជីវិតរបស់ខ្ញុំទេអញ្ចឹងខ្ញុំសម្រេចចិត្តទៅសាលារៀនក្នុងអំឡុងពេល summer school ហើយនឹងអ្វីដែលជាលទ្ធផលដែលខ្ញុំធ្វើបាននោះគឺខ្ញុំទទួលបាននីតិ A ពីមុខវិជ្ជាដែលខ្ញុំខិតខំប្រឹងប្រែងនោះ So you see, that was a catalytic event in my life that caused me to change. I was dissatisfied enough to change my life. Okay. ដូចអ្នកទាំងអស់គ្នាបានឃើញនៅអ្វីដែលបានស្ដាប់នៅអ្វីដែលខ្ញុំបានលើកឡើងមកហើយនោះគឺជាពេលវេលាមួយដែលចង់ន័យថាក្នុងអំឡុងពេលនោះគឺជាពេលវេលាមួយដែលខ្ញុំដាច់ខាតត្រូវតែធ្វើការផ្លាស់ប្ដូរបើសិនបើខ្ញុំមិនធ្វើការផ្លាស់ប្ដូរទេនោះនឹងធ្វើឲ្យជីវិតរបស់ខ្ញុំជួបបញ្ហាកាន់តែខ្លាំង I hate to admit this story to you because I'm not proud of what I did before, but
that shows you how we can change, but we have to be ready and want to change. អូខេតាមពិតខ្ញុំអត់ចង់ប្រាប់រឿងនេះទៅអ្នកទាំងអស់គ្នាទេដើម្បីជៀសវាងអ្នកទាំងអស់គ្នាគិតថាខ្ញុំមានមោទនភាពលើខ្លួនខ្ញុំប៉ុន្តែនេះគឺជាបទពិសោធន៍មួយដែលចង់ប្រាប់អ្នកទាំងអស់គ្នាថាយើងត្រូវតែធ្វើការផ្លាស់ប្ដូរមុនពេលដែលយើងចង់ផ្លាស់ប្ដូរវាពីព្រោះនៅក្នុងកលៈទេសៈខ្លះបើសិនបើយើងរងចាំរហូតដល់យើងចង់ធ្វើការផ្លាស់ប្ដូរប៉ុន្តែជាក់ស្ដែង And my boss ដូចនៅអ្វីដែលយើងចង់ផ្លាស់ប្ដូរនោះទេ Mark can I add a little bit Yeah sure អូខេពេលខ្លះអ្នកទាំងអស់គ្នាប្រហែលជាបានលើអីបើសិនបើយើងរងចាំរហូតដល់យើងចង់ផ្លាស់ប្ដូរពេលខ្លះយើងនឹងត្រូវបានគេផ្លាស់ប្ដូរមុនពេលដែលយើងចង់ផ្លាស់ប្ដូរដោយពាក្យមួយគេនិយាយថា if you don't change you will be changed បើសិនបើអ្នកមិនផ្លាស់ប្ដូរអ្នកនឹងត្រូវធ្វើការផ្លាស់ប្ដូរនឹងត្រូវបានផ្លាស់ប្ដូរណាអាហ្នឹងឧទាហរណ៍មួយដែល Mark គាត់លើកឡើងក្នុងចង់ប្រាប់យើងទាំងអស់គ្នាថានៅពេលដែលយើងដឹកនាំមនុស្សគឺយើងត្រូវពិនិត្យមើលកន្លែងណាដែលត្រូវធ្វើការផ្លាស់ប្ដូរឲ្យបានលឿនមុនពេលដែលយើងមានអារម្មណ៍ចង់ផ្លាស់ប្ដូរវាបាទបើសិនតែយើងរងចាំអារម្មណ៍របស់យើងវាអាច too late Okay Mark can Yeah sure let's go to the next slide Why do you influence others and you see the in the center there it talks about trust Okay អញ្ចឹងនៅក្នុង slide មួយនេះគឺយើងនិយាយអំពីហេតុអ្វីបានជាអ្នកបង្កើនឥទ្ធិពលជាមួយនឹងអ្នកដទៃហើយនៅក្នុង slide នេះអ្នកទាំងអស់គ្នាបានឃើញពាក្យ trust ការជឿទុកចិត្ត I want to talk a little bit spend some time talking about trust Okay ខ្ញុំចង់ចំណាយពេលវេលាមួយចំនួនដើម្បីនិយាយអំពីការជឿទុកចិត្ត The foundation of every good relationship is trust មូលដ្ឋានគ្រឹះនៅគ្រប់ទំនាក់ទំនងឬក៏សាមគ្គីភាពទាំងអស់គឺវាផ្ដើមចេញដោយការជឿទុកចិត្ត Let me just give you a business example of the importance of trust. បាទអនុញ្ញាតឲ្យខ្ញុំផ្ដល់ឧទាហរណ៍មួយជូនអ្នកទាំងអស់គ្នានៅក្នុងបរិបទជំនួញថាតើភាពជឿទុកចិត្តសំខាន់កម្រិតណា I was the vice president of marketingបាទខ្ញុំជាអគ្គនាយករងទទួលបន្ទុកផ្នែកទីផ្សារនៅក្នុងក្រុមហ៊ុនអចលនទ្រព្យមួយ One of our customers did $150 million worth of business with our company. 150 US dollars. Bluetooth. អូខេមានអតិថិជនម្នាក់នេះ50លានដើម្បីសហការធ្វើជំនួញជាមួយនឹងក្រុមហ៊ុន So I went to that customer and I said to him, his name is also Mark, and I said, Mark, I know our competitor, he had told me, he said, your company is always my first choice of doing business when I have a deal. Okay, sorry, Mark, can you say that again? This customer told me, he said, our company is always his first choice to do a deal with. Okay, thank you, Mark. Okay, គាត់ឈ្មោះ Mark ដូចខ្ញុំដែរហើយនឹងគាត់បានប្រាប់ខ្ញុំថាក្រុមហ៊ុនរបស់ខ្ញុំគឺជាក្រុមហ៊ុនទី1ហើយបាទដែលគាត់គិតនៅពេលដែលគាត់ធ្វើការវិនិយោគគឺគាត់តែងតែគិតដល់ក្រុមហ៊ុនរបស់ខ្ញុំមុនគេ So I asked him, I said, why are we your first choice? Because I know our competitors would also love to have your business. Okay ហើយនឹងខ្ញុំបានសួរខ្លួនខ្ញុំថាបានសួរថាហេតុអីបានជាក្រុមហ៊ុនខ្ញុំគឺជាក្រុមហ៊ុនទី1ដែលអ្នកត្រូវគិតធ្វើការសហការជាមួយក្នុងគណៈពេលដែល
ក្រុមហ៊ុននៃការប្រកួតប្រជែងជាច្រើនចង់បម្រើហើយនឹងចង់សហការជាមួយនឹងគាត់ His response was to me was that simple because I know that when the CEO of the company and the chief investment officer tell me something, I know that it's true. Okay. ខ្ញុំsorry again Mark sorry he said the reason that your company is my first choice is simple. Okay. Because I know that when the CEO and chief investment officer tell me something, I know that it's true. Okay. ហេតុផលគឺសាមញ្ញបាទហេតុផលគឺសាមញ្ញដែលធ្វើឲ្យខ្ញុំសម្រេចចិត្តសហការវិនិយោគជាមួយនឹងក្រុមហ៊ុនរបស់អ្នកពីព្រោះថានៅពេលដែលខ្ញុំជជែកជាមួយនឹង